ហ្នឹងហើយសួស្តីអ្នកទាំងអស់គ្នាថ្ងៃហ្នឹងគឺខ្ញុំមកជាជ័រកស៊ូទៀតដូចរាល់ដងអញ្ចឹងបាទគឺថាថ្ងៃនេះគឺយើងជាល្ងាចអញ្ចឹងណាបាទជាហើយគឺថាជ័រអែមប្រានតែម្ដងបាទផ្លាកទី1វាយឆ្នាំគឺថាខែភាសាអ្នកជីជ័រក៏សប្បាយចិត្តម្យ៉ាងដែរអ្នកទាំងអស់គ្នាគឺថាព្រោះអីយើងជាថ្ងៃរហូតមិនខ្លាចខ្មោចឡងដូចយើងជាយប់ទេហើយកន្លែងខ្ញុំជីជ័រនេះបាទសម្បូរតែខ្មោចឡងនេះលើគេនិយាយទេបាទហើយយើងថាសប្បាយចិត្តមែនទេរាល់ថ្ងៃនេះបាទហើយឥឡូវនេះគឺយើងចាប់ដើមដល់ម៉ោងជាហើយចាប់ដើមដល់ម៉ោងបកហើយបាទឥឡូវគឺម៉ោង4:75ល្ងាចហើយបាទហើយក៏សូមផ្ញើវីដេអូនេះទៅបងបងអ្នកជីជ័រទាំងអស់គ្នាគ្នាយើងបាទហើយឥឡូវគេថាអែនប្រែនដល់ដាក់រូបខ្លួនឯងមួយបាទឥឡូវដល់មុខថ្មីអានេះដើមទូចតែមិតទេបាទតែជ័រវិញអែនប្រែនតែម្ដងតែឥឡូវរៀងស្អកកបងប្អូនបាទនិយាយលើសូវលឺបាទឥឡូវចាជ័រវិញកន្លះកន្លះចានណាហើយបងប្អូនពេញចិត្តវីដេអូខ្ញុំកុំភ្លេចតាមដានម្នាក់មួយទៅបាទដើម្បីស្គាល់គ្នាចឹងណាហើយអ្នកជីជ័រនៅខាងរតនគិរីបងប្អូនហើយថាភ្លៀងមកបានភ្លៀងវិញភ្លៀងរាល់តែថ្ងៃតែម្ដងបាទបានរាំងវិញគឺថារាំងចូលតែមែនតែម្ដងបាទតែភ្លៀងខ្លះរាំងខ្លះទៅយើងបានដេកដល់ភ្លឺចឹងណាកុំសូវអត់ល្ងុយពេកចឹងណាហើយភ្លេចខ្លួនហ្នឹងក៏ដល់ថ្ងៃបើកលុយទៀតហើយបាទបាយបាយអ្នកទាំងអស់គ្នា។